ស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបាទប្រិយមិត្តទូទាំងជនជាទីមេត្រីសូមស្វាគមន៍សាជាថ្មីសម្រាប់កិច្ចសម្ភាសនៅក្នុងកិច្ចសម្ភាសល្ងាចនេះគឺកម្មវិធីនឹងធ្វើការសម្ភាសបាទគឺមានកញ្ញាវុនសំភ័រដែលជាប្រធានបណ្ដាញបាទអ្នកធ្វើការនៅតាមផ្ទះដែលកញ្ញាបានធ្វើដំណើរមកកាន់ CNC ផ្ទាល់តែម្ដងនៅក្នុង studio នៃការផ្សាយផ្ទាល់របស់ CNC ដែលប្រធានបទនៅក្នុងថ្ងៃនេះពីកម្មវិធីនឹងធ្វើការលើកឡើងទៅនឹងបញ្ហាប្រឈមមួយចំនួនអំពីអ្នកដែលធ្វើការតាមផ្ទះក៏ដូចជាការឲ្យតម្លៃច្រើនជាងមុនពីសំណាក់ម្ចាស់ផ្ទះទៅលើអ្នកដែលធ្វើការនៅតាមផ្ទះផងដែរចង់ដឹងព័ត៌មានលម្អិតទាក់ទិនអំពីបញ្ហាទាំងនោះយើងខ្ញុំនឹងធ្វើការសម្ភាសជាមួយនឹងកញ្ញាវុនសំភ័រដូចតទៅបាទជំរាបសួរកញ្ញាវុនសំភ័រតែបានចំណាយពេលយ៉ាងមានតម្លៃក្នុងការផ្ដល់កិច្ចសម្ភាសក៏ដូចជាបានអញ្ជើញមកកាន់ CNC ផ្ទាល់តែម្ដងដែលប្រធានបទនៅថ្ងៃនេះគឺជាសារៈសំខាន់មួយសម្រាប់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលគាត់មានអ្នកនៅធ្វើការជាមួយនៅផ្ទះរបស់គាត់ដែលជាអ្នកមើលថែកូនឬជាធ្វើកិច្ចការសពបែបយ៉ាងតែម្ដងនៅក្នុងផ្ទះបាទជាដំបូងនេះខ្ញុំបានសូមជម្រាបសួរថាបណ្ដាញនៃការរៀបចំឡើងអំពីកម្មករនៅតាមផ្ទះនោះតើជាសមាគមឬក៏ជាអង្គការអ្វីមួយដែរបានជាមានការបង្កើតឡើងហើយមានការជួយជ្រោមជ្រែងពីភាគីណាដែរហើយផលប្រយោជន៍នៃការបង្កើតនៃបណ្ដាញនេះតើវាមានសារៈសំខាន់បំផុតយ៉ាងម៉េចដែរចំពោះអ្នកដែលធ្វើការនៅតាមផ្ទះបាទចាជាដំបូងសូមអរគុណដល់ប្រិមិត្តដែលគាត់អញ្ជើញទស្សនាទូទស្សន៍ CNC ហើយថ្ងៃនេះនឹងខ្ញុំមានកិត្តិយសមែនទែនដែលខាងទូទស្សន៍ CNC ធ្វើបទសម្ភាសន៍សម្រាប់នាងខ្ញុំផ្ទាល់ទាក់ទងនឹងស្ថានភាពអ្នកធ្វើការតាមផ្ទះហើយនាងខ្ញុំជំនន់សម្ភ័រជាប្រធានបណ្ដាញកម្មករធ្វើការងារតាមផ្ទះនៅកម្ពុជាហើយបណ្ដាញកម្មករធ្វើការងារតាមផ្ទះកម្ពុជាមានការផ្ចុងផ្ដើមឡើងពីសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធបណ្ដាញនេះចាប់ផ្ដើមបង្កើតតាំងពីថ្ងៃទី11ខែ11ឆ្នាំ2012រហូតមកដល់បច្ចុប្បន្នបណ្ដាញកម្មករធ្វើការតាមផ្ទះមានសមាជិកចំនួន247នាក់ហើយបណ្ដាញនេះមានការជ្រោមជ្រែងពីអង្គការក្រៅរដ្ឋាភិបាលដូចតាក់ទងនឹងអង្គការលីកាដូ ILO អង្គការមជ្ឈមណ្ឌលអប់រំច្បាប់កម្ពុជាហើយនឹងមានបណ្ដាញមកពីក្រៅប្រទេសដូចបណ្ដាញកម្មករធ្វើការងារតាមផ្ទះអន្តរជាតិបាទដោយសារតែកញ្ញាធ្លាប់ធ្វើការផ្ទាល់ក៏ដូចជាមានបទពិសោធន៍ផងដែរដែលជីវិតរបស់កញ្ញាធ្លាប់ឆ្លងកាត់នៅការងារទាំងនោះហើយឥឡូវនេះកញ្ញាធ្វើជាប្រធាននៃបណ្ដាញនេះតែម្ដងអញ្ចឹងទេកញ្ញាមានបទពិសោធន៍ច្រើនខ្ញុំបាទចង់ជំរាបសួរកញ្ញាថាតើមកដល់ពេលបច្ចុប្បន្ននេះបាទក្រោមការគ្រប់គ្រងក៏ដូចជាមើលថែពីសំណាក់ម្ចាស់ផ្ទះក៏ដូចជាយើងនៅហាក់ដូចជានិយាយជារួមគឺគាត់ជាអាណាព្យាបាលយើងតែម្ដងហើយយើងធ្វើការនៅតាមផ្ទះរបស់គាត់តើការឲ្យតម្លៃពីសំណាក់ម្ចាស់ផ្ទះនោះតើគាត់មានការយល់ដឹងច្រើនយ៉ាងម៉េចដែរចំពោះការឲ្យតម្លៃទៅលើអ្នកដែលធ្វើការជាមួយនេះបាទចាបច្ចុប្បន្នការពីពួកខ្ញុំអត់ទាន់បានបង្កើតបណ្ដាញមានការផលប៉ះពាល់ច្រើនមែនទែនសម្រាប់អ្នកធ្វើការតាមផ្ទះប៉ុន្តែមួយរយៈចាប់ពីពួកខ្ញុំបានបង្កើតបណ្ដាញដោយពួកខ្ញុំបានហៅកម្មករធ្វើការតាមផ្ទះមកចូលរួមវគ្គសិក្ខាសាលាប្រជុំអីចឹងពួកគាត់បានយល់ដឹងច្រើនភាគច្រើនពួកគាត់សិតតែអ្នកក្មេងៗឬក៏ចាស់ដែលថាពួកគាត់អត់សូវចេះអក្សរអញ្ចឹងពួកខ្ញុំបានបញ្យល់តាក់ទងនឹងលក្ខខណ្ឌការងារពេលពួកគាត់ធ្វើការមានម៉ោងសម្រាកមានប្រាក់ខែពេលគាត់ធ្វើការលើសម៉ោងក៏មានប្រាក់ថែមម៉ោងអីអញ្ចឹងពេលខ្លះគាត់បានម្ចាស់ផ្ទះខ្លះគាត់ស្រួលគាត់អីអញ្ចឹងទៅគាត់អាចទៅនិយាយប្រាប់ម្ចាស់ផ្ទះថាគាត់ធ្វើការលើសម៉ោងដល់អីអញ្ចឹងមានអង្គការសង្គមស៊ីវិលគេជួយគ្រប់គ្រងអីអញ្ចឹងមានវាចម្រើនប៉ុណ្ណឹងបាទមូលហេតុដែលសំខាន់បំផុតនៅក្នុងការបង្កើតនៅបណ្ដាញនេះតើយល់ឃើញយ៉ាងម៉េចដែរបានជាមានការបង្កើតបណ្ដាញនេះឡើងហើយក្នុងគោលបំណងជួយដល់អ្នកដែលធ្វើការនៅតាមផ្ទះនឹងយ៉ាងម៉េចដែរបាទមូលហេតុធំនៃការបង្កើតបណ្ដាញនេះគឺគាត់តែពួកខ្ញុំចងក្រងអ្នកដែលធ្វើការតាមផ្ទះនៅក្នុងប្រទេសកម្ពុជានឹងឲ្យទៅជាក្រុមទៅជាបណ្ដាញតែមួយដើម្បីពេលដែលមានបញ្ហានៅកន្លែងការងារអញ្ចឹងពួកគាត់អាចដោះស្រាយជាមួយម្ចាស់ផ្ទះដោយមិនបាច់ចាំមានគេជួយអញ្ចឹងឲ្យគាត់ជួយដោះស្រាយខ្លួនឯងបានមួយទៀតហ្នឹងក៏ពួកខ្ញុំចង់ទាមទារលើអនុសញ្ញាលេខ189របស់អង្គការពលកម្មអន្តរជាតិ ILO ដែលស្ដីពីការងារសមរម្យសម្រាប់អ្នកធ្វើការតាមផ្ទះបាទអញ្ចឹងទេយើងឃើញថាអ្នកធ្វើការតាមផ្ទះដោយកញ្ញាបានលើកឡើងមិញគឺមួយចំនួនគឺគាត់មានអាកប្បកិរិយាល្អក៏ដូចជាឲ្យតម្លៃទៅលើអ្នកដែលនៅធ្វើការជាមួយតែមើលថែធ្វើកិច្ចការបែបយ៉ាងចំពោះផ្ទះរបស់គាត់ក៏ប៉ុន្តែនៅមាន
จับแต่มวยจำนวนหาโดยจีมันเอาดำไหลจะลือเนี่ยได้ทั่วการในนองประเทศบอกครูนตีตาเดเปดมีนปัญหาการล้างจีอัมปีการในมวยการล้างตาขนมเนียมจีบันดาลในการช่วยจุ่มเจริญดอลเนี่ยได้ทั่วการในตามประเทศนี้ตาบานบ่มเป็นเพียรกันหลอมมอกอยากเป็นมือชนะไม่เหมือนได้บัดตอนบ้านมือชนะไม่บ้องบ้านประมาณคายเฮ้ยใบคายบนคายบาทนุ่งเรียบเป็นบนคายนี่บ้านช่วยการเงียไว้คลาได้ตลอดเนี่ยเด็ดบ้านช่วยการตามเตี้ยเฮ้ยเด็ดทลบมีปัญหาประชมทุกบ้านใช่แต่ต้องระยะเป็นปุ่มบนระดับคายกับเราหมดนี้บันไดเนี่ยถ้าการตามเตี้ยปุ่มย้อมบ้านดาสายกันในบ้านดับกันในแต่ต้องเนี่ยถ้าการตามเตี้ยในคลองสรกในกราบเตะตามปัจบันไดมีประวัติสำคัญแต่เลยเนี่ยถ้าการตามเตี้ยในคลองสรกปันใต้ได้กล่าวมาปุ่มย้อมบ้านดาสายกันในเนี่ยถ้าการตามเตี้ยในกราบเตะแต่ต้องนึงดอกองตราตรึงมาให้กดบ้านมาวิ่งจังแต่ก่อนดังทับปังเนี่ยนะคือกดแองบองโปนหรือกดอังการไอกุ้มมุจนุนกดสกอร์จังแต่กดตะเนี่ยมาตะเนี่ยตะน้องมาดาสมาคมปุยมจังแต่มีการเสษจะเปลี่ยนดังแต่กระทรวงการเงินแต่กระทรวงได้เปลี่ยนปอนจังนะบอกให้แต่ต้องในเนี่ยถ้าการตามเต้นในคลองศกมาหรือแต่ต้องในคมันใส่ปีเนี่ยได้ตรึงองเงียเวทแบบปะบ้านนี้จีกันในกระลองมาประมาณขายหมดป่ะจ้ากันในกระลองมานั้นปกติเอาไปบุคคลมีปัญหาจังแต่ก่อนในขาดบัตรวองนั่นจังรองไงนั่งปุยมกำปงตะตานแดนแต่ต้องหนึ่งฉบับดาษาตะคังภายฉบับคือกำปงตะดาสายมุติแต่ต้องหนึ่งเนี่ยเธอการตามเตี้ยในการชี้เธอการเลือเมาโดยสามัยนั่งแต่ต้องนั่งสตรีมันเนี่ยได้กดเธอการตามเตี้ยกดเจนปีกรมห้นแต่เธอการเงียตามเตี้ยกินศาสตร์อัมกอนั่นจังก่อนมีปัญหาโดยทากดเธอการในครั้งนั่งหมักง่ายตัวมันง่ายกดได้บันเจนจะกลายจังก่อนมันทารถปังเนี่ยนะกดปังสมัครกรมปุยมเอาช่วยดาสายก็เป็นแต่เลิกประดังปุยมกำปงแต่ทาแต่ดอกอะไรจังที่เอาไว้ได้ช่วยการตำแหน่งตำนองได้อาจบังคับเชียบันดาลเปียทบันดาลคือมีนเอาไว้ได้ตอบจอบเนี่ยปีมวยตะมวยจังที่เอาไว้ได้เชียบันดาลเราบอกสมาคมก็โดยเชียบันดาลนี่ถ้าตำแหน่งตำนองถึงการกอดก็โดยเชียดอลปอร์มีนถึงกอดเชียดำบงอย่างไม่ได้บานกอดอาจยลดังก็โดยเชียเนี่ยได้ช่วยการตามแต่นั้นกอดสกอลำปีบันดาลนี่บ้านใช่ชีดบงคือปุยมจอจองกรองแต่เนี่ยทวนจอจองกรองเนี่ยเธอการตามเต้มันประกอบถัดแต่ด้าจูบก่อนเนี่ยเธอการตามเต้ไปคลาดก่อนแต่ยังแต่ด้ากอดก่อนเคยปุยมทานยมเชียบบันแดงมาเป็นเนี่ยเธอการตามเต้ไปคลาดกอดอัดจองจูบหมกปุยมเหมือนช่างปุยมคอมพิวเตอร์ปุยมปีมาดองแต่ปีดองช่างแต่มันจองจูบคือมันจับแต่เหมือนได้ป่ะธรรมดาเนี่ยเธอการตามเต้คือในสถานในขนมเต้เราเก่งจังในกลางเต้เนี่ยมีนเนี่ยมีนจังเต้กอดมีนสันศกมีนไอเยี่ยมจังบอกดันจังเปรียบแบบในการจูบปันใต้ปุยมอันประโยชน์ตัวแสดังแต่กอดเธอการตามเต้ประกอบจะกอดมันเนินกลายประกอบจะกอดแต่เจนตือจับซาติงไอวันติงโฮบเองจังให้สำหรับเนี่ยมวยชนวนกอดเบอร์เขมรไทยมนุษย์จ้ากอดประกอบจะเจนกลางเหมือนอ่อนจังปุยมอัตจุกอดในตามโซนในตามซาเองจังให้ปุยมไปโยปีโกกามวยชนวนได้สระพิจารณาในการโจจีบันแดงกอดตะตุอันสระพิจารณาอีกครั้งไปครับไปโยปีดองเต้ประกอบโยประกอบเตอร์แบนตะโจลงประจุมสกัดสลานในสมาคมแต่ดองจังที่รูปบัตรสัญชีเนี่ยได้เหมือนมีนในขนมบันดาลวิ่งแต่บัตรสัญบัตรกอดมีนบ่มน้องจองแตะตองtừสมาคมนี้โรงเรียนโจลจมวยเชื่อบันดาลในขนมบันดาลนี้ถ้ายังอาจแตะตองตามระเบียบนาได้บ้างจะบอกได้ไล่บุษนจะมีนทานกรรมกรเทการตามเตี้ยกดจุบปัญหาจังหรือก่อนเนี่ยจุดข้างกดแบนเคยเป็นกรรมกรเทการตามเตี้ยตระตะกายเฟื่องบ้ายุ่งเหมือนใจตั้งสตรองนะบอกคือวิมีนมูจนูนจังเต้กดไอเตะตองมาบันแดงกรรมกรเทการตามเตี้ยการมาเชียตามตูซับโซนการสัมปอล3 5 3 4 5 50จังที่เอาไว้ได้เปียเลิกลางระบบกัญญาคือจะเป็นนังกาจบตำแหน่งตำแหน่งตามระยะตูซับจังที่บัสนบาเชื่อปรอดได้จีนอักบายข้างกอดบานเคยเหตุการณ์ไว้มวยโดยเชียมาจับเตี้ยคืออำเภอหังซาแต่ลือเนี่ยได้ถือการตามเตี้ยจังที่กอดไอเตะตรงตึกกัญญาท้อลบานที่ให้ตาในปีเตะตรงตึกกัญญาเมียนเอาไว้มาช่วยกอดบิ่งใช่ประสันจะมีเนี่ยจัดข้างกอดบานดังปีปัญหาเนี่ยเธอการตามเตี้ยไปแต่กอดจูปัญหาทอมอันนั้นเนี่ยเธอการตามเตี้ยไปแต่มีปัญหากอดมันเซิร์ฟมาดอกอะไรยุ่มแต่ไม่ดองเลยเพราะฉะนั้นคือเนี่ยจัดข้างดังมัดเพะอะไรก่อนเนี่ยได้สกอร์ทำมันแดงเนี่ยเธอการตามเตี้ยปุยมจังเธอกอดมาแปรมันจังเธอปุยมไอคอนแต่เนี่ยตะนองซูปีพอลมบะได้กอดจูปัดเต้นจังเธอปุยมไอคอนนัดกอดจูในเปนาโมได้ซ้อมรมเองจังนะดังจังปุยมไอดัสไลแบนแต่ต้องบาดจังปัจจุบันนี้ตาโรงเรียนมีชื่อบันไดนี่ตาบานทัวการเกี่ยวไปขนาดใดบ้าง ปัจจุบันนึงกับเราเมาแต่ต้องนำบันไดเนี่ยถ้าการทำเต้มมีบ้านเฟอร์สกัมเพลอย่างชราแต่ต้อง
ការចោះចងក្រងការពង្រឹងសកម្មជននិងសមាជិកហើយពួកយើងមានវគ្គសិក្ខាសាលាពួកយើងមានការតស៊ូមតិទាមទារការផ្ដល់សច្ចៈបានលើអនុសញ្ញាលេខ189របស់កម្មករធ្វើការតាមផ្ទះហើយពួកយើងបានធ្វើយុទ្ធនាការដោយថ្ងៃ10ធ្នូថ្ងៃ1ឧសភានិងថ្ងៃ16មិថុនាតកតងនឹងទិវាអ្នកធ្វើការតាមផ្ទះអន្តរជាតិឥឡូវពួកយើងកំពុងតែព្យាយាមដើម្បីដាក់ញត្តិទៅរដ្ឋាភិបាលដែលស្ដីពីការងារសមរម្យសម្រាប់កម្មករធ្វើការតាមផ្ទះកន្លងមកមានខាងភាគីរបស់រដ្ឋាភិបាលបានជួយសហការជាមួយនឹងខាងបណ្ដាញរបស់កញ្ញាដែរទេចាកន្លងមកពួកខ្ញុំបានទៅចូលរួមប្រជុំជាមួយនឹងក្រសួងការងារតកតងនឹងបណ្ដាញអ្នកធ្វើការតាមផ្ទះប៉ុន្តែគាត់កំពុងតែពិភាក្សាជាមួយនឹងអង្គការLiga ILO បាទតកតងនឹងសិទ្ធិអ្នកធ្វើការតាមផ្ទះអញ្ចឹងឥឡូវគាត់ក៏កំពុងតែពិភាក្សាគ្នាអញ្ចឹងទេបានន័យថាខាងរាជរដ្ឋាភិបាលក្រសួងការងារបានកំពុងតែរៀបចំនៅគោលការណ៍ក៏ដូចជាអ្វីមួយសម្រាប់ឲ្យបានបង្កើតជាបណ្ដាញនេះកាន់តែធំឡើងហើយថាបច្ចុប្បន្ននេះតើមានចំនួនប្រមាណអ្នកដែរដែលជាអ្នកបានអ្នកធ្វើការនៅតាមផ្ទះគាត់បានចុះចូលជាបណ្ដាញនេះបាទចាតាំងពីថ្ងៃដែលចាប់ផ្ដើមបង្កើតរហូតដល់ពេលមកដល់ឥឡូវសមាជិកបណ្ដាញរបស់អ្នកធ្វើការតាមផ្ទះពួកខ្ញុំមានសមាជិកចំនួន247នាក់បាទប៉ុន្តែតួលេខនៅក្នុងប្រទេសកម្ពុជាយើងមានដល់តែ100,000នាក់ទូទាំងពិភពលោកមានដល់តែ2,400,000នាក់ឥឡូវបានប្រហែលហើយឡើយតែបាន247នាក់ហើយពួកខ្ញុំកំពុងតែព្យាយាមយ៉ាងស្វាស្វែងក្នុងការចងក្រងបណ្ដាញអ្នកធ្វើការតាមផ្ទះបន្តទៀតអញ្ចឹងកញ្ញាអាចជំរាបជូនលេខទូរស័ព្ទម្ដងទៀតពីព្រោះថាទស្សនិកជនគាត់ពេលខ្លះគាត់យកអ្វីបិចមកកត់អត់ទាន់អញ្ចឹងអាចជំរាបជូនម្ដងទៀតបើសិនបើមានឃើញករណីអ្វីមួយកើតឡើងនៅក្បែរគេហដ្ឋានក៏ដូចជាអ្នកដែលបានធ្វើការនៅតាមផ្ទះហើយត្រូវបានរងនៅការធ្វើអំពើហិង្សាពីសំណាក់ម្ចាស់ផ្ទះក៏ដូចជាមានអ្វីមួយដែលធ្វើឲ្យអាចជួយដោះស្រាយបញ្ហាតើអាចតាក់ទងតាមលេខទូរស័ព្ទណាដែរចាប្រសិនបើបងប្អូនដែលគាត់បានទទួលនៅដឹងពីបញ្ហាអ្នកធ្វើការតាមផ្ទះក៏ជួបបញ្ហាទាក់ទងនឹងការធ្វើការលើសម៉ោងឬក៏មានបញ្ហាអីនឹងនៅគ្រោះថ្នាក់កន្លែងការងារអីចឹងអាចទាក់ទងមកលេខទូរស័ព្ទរបស់បណ្ដាញអ្នកធ្វើការតាមផ្ទះមានទូរស័ព្ទ3ខ្សែទី1គឺ097 35 34 550 077 322 622និង087 87 78និង79បើសិនបើមានករណីអ្វីមួយកើតឡើងតើកញ្ញាទៅជួយដោះស្រាយខ្លួនឯងផ្ទាល់ឬក៏មានខាងអ្នកពាក់ព័ន្ធច្បាប់គាត់ទៅជួយបាទជាដំបូងបើសិនជាមានករណីជាបន្ទាន់គឺពួកខ្ញុំចុះទៅជួបផ្ទាល់តែម្ដងមុននឹងតាក់ទងផ្នែកច្បាប់គឺពួកខ្ញុំទៅជួបផ្ទាល់ដឹងថាយើងត្រូវស្វែងយល់ថាហេតុការណ៍ហ្នឹងគាត់កើតមកពីអីគ្រោះថ្នាក់ការងារឬក៏គាត់មានបញ្ហាអីនៅក្នុងផ្ទះអញ្ចឹងហើយយើងកន្លែងសមាគមជាថាតែឯករាជ្យនិស្សិតកិច្ចក្រៅប្រព័ន្ធមានមេធាវីសម្រាប់ចុះដោះស្រាយពេលដែលសមាជិកយើងមានបញ្ហាអញ្ចឹងដែរអញ្ចឹងតើគោលដៅចម្បងដែលសំខាន់បំផុតរបស់បណ្ដាញនេះតើនៅថ្ងៃអនាគតនឹងមានបំណងធ្វើអ្វីដែរដើម្បីប្រទេសកម្ពុជាយើងក៏ដូចជាអ្នកដែលបានធ្វើការនៅតាមផ្ទះនៅក្នុងប្រទេសកម្ពុជាយើងតាមពិតគោលបំណងធំរបស់បណ្ដាញកម្មករធ្វើការតាមផ្ទះគឺចង់តែសំណូមពរដល់រដ្ឋាភិបាលផ្ដល់សច្ចាប័នលើអនុសញ្ញាលេខ189នៅស្ដីពីការងារសមរម្យសម្រាប់កម្មករធ្វើការតាមផ្ទះការងារសមរម្យមានដូចជាធ្វើការ8ម៉ោងក្នុងមួយថ្ងៃមានប្រាក់ខែគ្រប់គ្រាន់មានថ្ងៃឈប់សម្រាកមួយសប្តាហ៍ឈប់មួយថ្ងៃហើយគាត់ដោយថាអ្នកក្មេងៗធ្វើការតាមទម្ងន់អញ្ចឹងមិនមែនថាធ្វើការលើកម្លាំងឯងពួកខ្ញុំចង់បានតែការងារសមរម្យសម្រាប់កម្មករធ្វើការតាមផ្ទះដោយកម្មករដទៃទៀតដែរអញ្ចឹងទេកញ្ញាបានតាក់ទងទៅក្រសួងការងារហើយអញ្ចឹងទេអ្វីដែលរដ្ឋាភិបាលកំពុងតែគិតគូរក្នុងការលើកកម្ពស់អ្នកដែលធ្វើកម្មករក៏ដូចជានយោជិកនៅតាមរោងចក្រនៅក្នុងប្រទេសកម្ពុជាយើងឃើញថារដ្ឋាភិបាលមានការជួយជុំជ្រែងច្រើនកន្លងមកតាក់ទងទៅនឹងវិស័យការងារហើយឥឡូវទេក្នុងនាមជាបណ្ដាញតើមានអ្វីដើម្បីសំណូមពរក៏ដូចជាអំពាវនាវដល់អ្នកដែលជាម្ចាស់ផ្ទះដែលបានយកអ្នកដែលធ្វើការនៅតាមផ្ទះនោះមកធ្វើការនៅជាមួយតើក្នុងនាមជាបណ្ដាញនេះធ្លាប់មានការផ្ដល់នៅការដំបូងមានក៏ដូចជាសូមសំណូមពរដល់អ្នកដែលនៅធ្វើជាម្ចាស់ផ្ទះនោះយ៉ាងម៉េចដែរបាទចាតកតងនឹងបញ្ហាកន្លងមកហ្នឹងពួកខ្ញុំបានធ្វើច្រើនដល់មែនតើតកតងនឹងការទីមទាតកតងនឹងការតស៊ូមតិគឺពួកខ្ញុំមានសរសេរប៉ាយជា logo អញ្ចឹងទៅបានបង្ហាញថាកម្មករធ្វើការតាមផ្ទះមានសិទ្ធិដោយកម្មករដទៃទៀតដែរអញ្ចឹងពួកខ្ញុំបានធ្វើទៅមុខក្រសួងការងារកាលពីថ្ងៃ10ធ្នូម្ដងពួកនៅថ្ងៃ1ឧសភានិងថ្ងៃ16មិថុនាពួកយើងបានធ្វើវេទិកានយោបាយដែលតាក់ទងនឹង
ការលើកកម្ពស់សិទ្ធិកម្មករធ្វើការតាមផ្ទះហើយយើងមានគណៈបកចំនួន8គាត់ចូលរួមបើសិនជាគាត់ជាប់ឆ្នោតគាត់នឹងមានគោលការណ៍អ្វីសម្រាប់ដោះស្រាយដល់កម្មករធ្វើការតាមផ្ទះគេដូចជាបញ្ហាអញ្ចឹងទេយើងឃើញថាក្នុងនាមកញ្ញាផ្ទាល់ក៏បានសំណូមពរសូមឲ្យអ្នកដែលបានធ្វើការតាមផ្ទះសូមមេត្តាផ្ដល់គ្រប់នូវសិទ្ធិដល់អ្នកដែលធ្វើការតាមផ្ទះហើយក្នុងនាមកញ្ញាអ្វីដែលកញ្ញាលើកឡើងខ្ញុំយល់ថាកញ្ញាមានបំណងចង់ឲ្យប្រជាពលរដ្ឋកម្ពុជាជាពិសេសគឺម្ចាស់ផ្ទះតែម្ដងគឺផ្ដល់តម្លៃដល់អ្នកដែលនៅធ្វើការជាមួយហើយមិនត្រូវប្រាអំពើហិង្សាឬក៏មិនអាចមិនត្រូវធ្វើអ្វីមួយដែលដូចជាជិះជាន់ពលកម្មដែលធ្វើការលើសម៉ោងហើយក៏ដូចជាការប្រាក់បៀវត្សប្រាក់ខែគឺត្រូវបើកឲ្យបានទៀងពេលជួយជីវភាពដល់អ្នកដែលធ្វើការតាមផ្ទះផងមែនទេបាទចាភាគច្រើនកម្មករធ្វើការតាមផ្ទះនៅក្នុងប្រទេសកម្ពុជាពី 60% បានទទួលប្រាក់ខែក្រោម$50ពី 40% ទទួលបានពី$70ទៅ$100អញ្ចឹងក្នុងនាមខ្ញុំជាប្រធានបណ្ដាញក៏ចង់សនំពរដល់ម្ចាស់ផ្ទះគ្រប់រូបគួរតែពួកគាត់គិតថាកម្មករធ្វើការតាមផ្ទះក៏ដូចជាកូនជាចៅគាត់អញ្ចឹងដែរព្រោះអីគ្នាមិនមានបានតែគ្នាធ្វើការតាមផ្ទះអញ្ចឹងបើសិនជាអត់លើកកម្ពស់និងផ្ដល់តម្លៃឲ្យអ្នកធ្វើការតាមផ្ទះហើយមិនមែនថាចាំទៅតែផ្ដល់ស្ចាបានពួកយើងគោរពលក្ខខណ្ឌការងារអញ្ចឹងក៏ពួកខ្ញុំសនំពរដល់ម្ចាស់ផ្ទះគ្រប់រូបបើសិនតែមានកម្មករធ្វើការតាមផ្ទះគាត់នៅធ្វើការសូមគុំធ្វើបែបកម្មករធ្វើការតាមផ្ទះព្រោះអីគាត់ក៏ជាមនុស្សដូចយើងដែរបាទក៏ប៉ុន្តែយើងឃើញថាបច្ចុប្បន្ននេះហាក់ដូចជាមានការយល់ដឹងច្រើនជាងមុនដែរទៅទៀតបាទខ្ញុំនិយាយជាក់ស្ដែងតាំងពីបង្កើតបណ្ដាញទៅមានអ្នកយល់ដឹងច្រើនតើតើដូចអ្នកសារព័ត៌មានដូចខាងទូទស្សន៍ខាងអ្នកកសែតអីគាត់យល់ដឹងបានច្រើនពីមុនមកគាត់អត់ដែលដឹងថាមានបណ្ដាញមានអ្នកកសែតមួយចំនួនគាត់បានខសម្ភារតើតើនឹងបណ្ដាញអ្នកធ្វើការតាមផ្ទះបានខសួរខ្ញុំខសួរអនុប្រធានអីចឹងពីបញ្ហាមួយចំនួនដែរបងអញ្ចឹងទេក្នុងនាមជាកញ្ញាតើតែកញ្ញានឹងធ្វើកិច្ចការងារអ្វីទៀតដែរនៅថ្ងៃខាងមុខនេះបាទនៅក្នុងថ្ងៃខាងមុខនេះប្រហែលជាកម្រងថ្ងៃទី10ខែ10ធ្នូ2013នេះពួកយើងនឹងធ្វើការតស៊ូមតិទាមទារការផ្ដល់សច្ចាប័នលើអនុសញ្ញាលេខ189ហើយពួកយើងមានចែកជា sticker ឆែកជាផ្លិតនិងខិត្តប័ណ្ណមួយចំនួនដែលបង្ហាញពីស្ថានភាពអ្នកធ្វើការតាមផ្ទះបាទហើយជាចុងក្រោយតើកញ្ញាមានមតិយោបល់យ៉ាងម៉េចដែរដោយសារតែពេលវេលាយើងដល់ទីកំណត់ហើយមានមតិយោបល់យ៉ាងម៉េចដែរដើម្បីផ្ដល់ផ្ញើដល់ប្រិយមិត្តជនជនបាទចាជាចុងក្រោយនឹងខ្ញុំមានសូមអរគុណដល់ស្ថានីយទូរទស្សន៍ CNC ដែលគាត់ផ្ដល់កិត្តិយសឲ្យនឹងខ្ញុំអញ្ជើញចូលរួមសម្ភាសន៍ដែលបង្ហាញពីស្ថានភាពអ្នកធ្វើការតាមផ្ទះនៅកម្ពុជាហើយសំណូមពរខ្ញុំសំណូមពរដដែលអញ្ចឹងគឺខ្ញុំសំណូមពរឲ្យរាជរដ្ឋាភិបាលកម្ពុជាផ្ដល់សច្ចាប័នលើអនុសញ្ញាលេខ189ដែលស្តីពីការងារសមរម្យសម្រាប់កម្មករធ្វើការងារតាមផ្ទះបាទសូមអរគុណកញ្ញាដែលបានចំណាយពេលយ៉ាងមានតម្លៃក្នុងការផ្ដល់កិច្ចសម្ភារក៏ដូចជាបានធ្វើដំណើរមកកាន់ CNC ផ្ទាល់តែម្ដងទៅនឹងប្រធានបទការឲ្យតម្លៃទៅលើអ្នកដែលធ្វើការនៅតាមផ្ទះផងដែរបាទសូមអរគុណបាទទស្សនិកជនជាទីមេត្រីសម្រាប់វគ្គកិច្ចសម្ភាររវាងខ្ញុំបាទជាមួយនឹងកញ្ញាវុនសម្ផស្សដែលជាប្រធានបណ្ដាញអ្នកធ្វើការនៅតាមផ្ទះបានឈានចូលទីបញ្ចប់ហើយអ្វីដែលកញ្ញាចង់បានគឺសូមឲ្យប្រជាពលរដ្ឋដែលជាម្ចាស់ផ្ទះគេហដ្ឋាននោះគឺសូមឲ្យមានការផ្ដល់តម្លៃទៅលើអ្នកដែលធ្វើការជាមួយដែលនៅជាមួយយើងផងដែរបាទសូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកនៅការផ្សាយផ្ទាល់តែម្ដងទៅនឹងកិច្ចសម្ភារហើយនៅពេលបន្តិចទៀតទស្សនិកជននឹងបានតាមដានទស្សនានៅវគ្គព័ត៌មានសំខាន់ជាបន្តទៀតក៏ប៉ុន្តែគណៈនេះខ្ញុំបាទសូមពេលសម្រាប់ផ្លេសិនយំឈ្នះយំថាយំឈ្នះបិទហើយយើងចេះរង្វាន់ស្នាពីលំដាប់ថ្នាក់អន្តរជាតិពីប្រទេសអង់គ្លេសឆ្នាំ2013បិទមែនហេនេះចង់និយាយថាគ្នាជារង្វាន់ម៉ូតូម៉ូតូខ្ញុំក៏ត្រូវរង្វាន់ម៉ូតូដែរយើងបន្តឈ្នះសាលាកម្ពុជានឹងផ្ដល់មហារង្វាន់ជាច្រើនក្រោមក្របកំប៉ុងនិងគម្របចចែកម៉ូតូ5គ្រឿងរាល់ថ្ងៃនិងរង្វាន់ផ្សេងសរុប$5.5 លានស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិ Yes បើពិសាគ្រឿងស្រវឹងកុំបើកបរអ្នកបានខិតខំធ្វើការរកប្រាក់ដើម្បីអនាគតក្រុមគ្រួសារអ្នកមិនថាមានហានិភ័យអ្វីកើតឡើងអ្នកត្រូវប្រកាសថា
អនាគតរបស់ពួកគេនៅតែមាន Infinity Insurance ភាពកក់ក្ដៅដែលមានការធានាបន្ទាប់ពីពង្រីកខ្សែកាបអុកតិចទូទាំងប្រទេសរួចមកឥឡូវនេះ EasyCom កំពុងពង្រីកប្រព័ន្ធខ្សែកាបរហូតតាមបាតសមុទ្រភ្ជាប់អ៊ីនធឺណិតពីកម្ពុជាទៅអាមេរិកដោយផ្ទាល់ជាលើកដំបូងដែលនឹងត្រូវបញ្ចប់នៅឆ្នាំ2014ខ្សែបណ្ដាញថ្មី MCT នឹងភ្ជាប់ផ្ទាល់ទៅនឹងខ្សែ AAG ដែលជាខ្សែភ្ជាប់អ៊ីនធឺណិតពីអាស៊ីអាគ្នេយ៍ទៅអាមេរិកហើយជាកម្មសិទ្ធិមួយផ្នែករបស់ EasyCom EasyCom នាំកម្ពុជាឆ្ពោះទៅអនាគតដ៏រុងរឿងសួស្តីខ្ញុំឈ្មោះបញ្ញាជាពាណិជ្ជករមួយរូបមានរបស់ពីរយ៉ាងដែលសំខាន់សម្រាប់ខ្ញុំគឺគ្រួសារនិងមុខចំនួនសេលខានត្រូវបានជ្រើសរើសជាបណ្ដាញទូរស័ព្ទដែលមានគុណភាពល្អបំផុតដើម្បីសម្រេចបានភាពជោគជ័យទាំងពីរនេះវាមិនងាយស្រួលទេប៉ុន្តែគម្រោងសេលខានវ៉ាន់អាចជួយខ្ញុំបានច្រើនខ្ញុំមិនត្រឹមតែមានបណ្ដាញទូរស័ព្ទចល័តគុណភាពខ្ពស់និងគួរឲ្យជឿទុកចិត្តបំផុតនោះទេប៉ាខ្ញុំត្រូវការហៅទូរស័ព្ទទៅមិត្តភក្តិច្រើននាក់មានបញ្ហាទេកូនបាយបងសម្លាញ់ខ្ញុំក៏អាចចែករំលែកគម្រោងនេះជាមួយគ្រួសាររបស់ខ្ញុំជាពិសេសសមត្ថភាពគម្រោងដែលប្រើមិនអស់អាចបន្តទៅខែបន្ទាប់ទៀតបានខ្ញុំអាចទំនាក់ទំនងបានយ៉ាងច្បាស់ជាមួយដៃគូមុខចំនួនទាំងក្នុងនិងក្រៅប្រទេស Hello John did you get the proposal Looks great you won it យើងទទួលបានគម្រោងនេះហើយគម្រោងសេខាតវ៉ាន់បំពេញគ្រប់តម្រូវការទាំងគ្រួសារនិងមុខចំនួនរបស់ខ្ញុំដែលផ្ដល់ជូនដោយសេលខាតគម្រោងសេលខាតវ៉ាន់$40ក្នុងមួយខែទទួលបាន2000នាទី1900 MB សេវាកម្មបន្ថែមឥតគិតថ្លៃចែករំលែកគម្រោងនិងបន្តសាកម៉ូតូទៅខែបន្ទាប់ដើម្បីភ្ជាប់គម្រោងនេះសូមចុចពីបណ្ដាញទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិទស្សនិកជនជាទីគោរពនិងជាទីមេត្រីលោកអ្នកទើបតែនឹងបានទស្សនានៅព័ត៌មានសំខាន់របស់ CNC បាទឥឡូវនេះសូមមកវ៉ែអារម្មណ៍លោកអ្នកមកតាមដានទស្សនានៅព័ត៌មានសេដ្ឋកិច្ចវិញម្ដងដែលព័ត៌មានសេដ្ឋកិច្ចសំខាន់ទី1នេះគឺនិយាយអំពីទំហំពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងថៃនៅឆមាសទី1ឆ្នាំនេះគឺមានការកើនឡើងចំនួន 11% បើយើងប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំកន្លងទៅយោងតាមទិន្នន័យដែលទូរទស្សន៍ CNC ទទួលបានពីស្ថានទូតថៃប្រចាំនៅកម្ពុជាបានឲ្យដឹងថាការដោះដូរពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជាថៃនៅឆមាសទី1ឆ្នាំនេះមានទំហំទឹកប្រាក់សរុបចំនួន 2313 កណ្ដកសញ្ញា $76 លានសហរដ្ឋអាមេរិកការឡើង 11% ខណៈដែលរយៈពេលដូចគ្នាកាលពីឆ្នាំមុនមានទំហំទឹកប្រាក់ប្រមាណ 2082 កណ្ដកសញ្ញា $87 លានសហរដ្ឋអាមេរិកមន្ត្រីបាននិយាយថាកំណើននេះបណ្ដាលមកពីកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសទាំងពីរដើម្បីធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងសេដ្ឋកិច្ចរបស់ខ្លួនជាពិសេសការសម្របសម្រួលផ្នែកពាណិជ្ជកម្មឲ្យកាន់តែប្រសើរឡើងទិន្នន័យដដែលនេះបានបង្ហាញទៀតថាការនាំចេញសរុបពីកម្ពុជាមានតម្លៃ 161 កណ្ដកសញ្ញា $72 លានសហរដ្ឋអាមេរិកនៅឆមាសទី1ឆ្នាំ 2013 នេះធៀបនឹងតម្លៃ 133 កណ្ដកសញ្ញា $85 លានសហរដ្ឋអាមេរិកកាលពីឆមាសទី1ឆ្នាំ 2012 ពលគឺការឡើង 21%តម្លៃការនាំចូលសរុបពីថៃបានការឡើង 10% ពលគឺពីចំនួន 1949 កណ្ដកសញ្ញា $02 លានសហរដ្ឋអាមេរិករហូតដល់ទៅចំនួន 2152 កណ្ដកសញ្ញា $04 លានសហរដ្ឋអាមេរិកឯកឧត្តមម៉ៅធូរ៉ារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានមានប្រសាសន៍ថាបច្ចុប្បន្នកម្ពុជាបាននឹងកំពុងតែខិតខំប្រឹងប្រែងធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មជាមួយប្រទេសជិតខាងក៏ដូចជាក្នុងតំបន់និងពិភពលោកដើម្បីពង្រីកទីផ្សារនាំចេញឯកឧត្តមបញ្ជាក់ថាគោលនយោបាយរបស់យើងគឺធ្វើពីបដកម្មនាំចេញហើយយើងក៏កំពុងជំរុញឲ្យអ្នកវិនិយោគខិតខំធ្វើការកែច្នៃផលិតផលសម្រាប់នាំចេញនិងសិក្សាពីតម្រូវការទីផ្សាររបស់គេដូចជាថៃវៀតណាមកូរ៉េជប៉ុននិងទីផ្សារប្រទេសដទៃទៀតឯកឧត្តមបន្តថាការនាំចេញរបស់កម្ពុជាទៅកាន់ប្រទេសជិតខាងដូចជាប្រទេសថៃនិងវៀតណាមនឹងមានកំណើនលឿនជាងបណ្ដាប្រទេសផ្សេងៗខណៈដែលថ្លៃសេវាដឹកជញ្ជូនទៅកាន់ប្រទេសទាំងនេះត្រូវបានចំណាយអស់តិចនិងឆាប់រហ័សផងដែរ
កម្ពុជាគឺជាដៃគូពាណិជ្ជកម្មធំបំផុតទី8របស់ថៃនៅក្នុងតំបន់អាស៊ានផលិតផលនាំចេញរបស់កម្ពុជាទៅថៃភាគច្រើនជាផលិតផលកសិកម្មរួមមានអង្ករពោតដំឡូងមីសណ្តែកត្រីខោអាវជជុះនិងអេតចាយខណៈដែលផលិតផលដែលកម្ពុជានាំចូលពីថៃមកវិញភាគច្រើនគឺប្រេងទំនិញកែច្នៃស៊ីម៉ង់ផលិតផលភេសជ្ជៈនិងម្ហូបអាហារសម្ភារៈសំណង់បន្លែផ្លែឈើនិងគ្រឿងសម្អាងគួរបញ្ជាក់ថាពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជាថៃកាលពីឆ្នាំ2012កន្លងទៅនេះមានទំហំទឹកប្រាក់សរុបចំនួន4027កណ្ដកសញ្ញា$73លានសហរដ្ឋអាមេរិកក្នុងនោះការនាំចេញរបស់កម្ពុជាទៅថៃមានទំហំទឹកប្រាក់ចំនួន249កណ្ដកសញ្ញា$52លានសហរដ្ឋអាមេរិកនិងការនាំចេញរបស់ថៃមកកម្ពុជាវិញមានទំហំទឹកប្រាក់ចំនួន3778កណ្ដកសញ្ញា$21លានសហរដ្ឋអាមេរិកបាទហើយជាបន្តទៅទៀតនោះលោកអ្នកនឹងបានទៅស្វែងយល់អំពីអត្ថប្រយោជន៍នៃការបង្កើតសមាគមក្តៅនៅកម្ពុជាថាតើការបង្កើតសមាគមនេះបានផ្ដល់អត្ថប្រយោជន៍ក៏ដូចជាធានាបាននៅនិរន្តរភាពពាណិជ្ជកម្មយ៉ាងដូចម្តេចខ្លះចាសស្វាគមន៍ប្រិយមិត្តទស្សនិកជនមកកាន់កម្មវិធីសេដ្ឋកិច្ចបៃតងនៅសប្តាហ៍នេះកម្មវិធីយើងនឹងបង្ហាញជូនលោកអ្នកអំពីអត្ថប្រយោជន៍នៃការបង្កើតនៅសមាគមផ្ដៅកម្ពុជាថាតើការបង្កើតនៅសមាគមនេះបានផ្ដល់អត្ថប្រយោជន៍ក៏ដូចជាធានាបាននៅនិរន្តរភាពនៃពាណិជ្ជកម្មផ្ដៅក៏ដូចជាថែរក្សានិងចីរភាពនៃផ្ដៅនៅក្នុងប្រទេសកម្ពុជាយ៉ាងណានោះសូមអញ្ជើញតាមដានទស្សនាជាមួយនឹងខ្ញុំនៅក្នុងប្រទេសកម្ពុជាផ្ដៅគឺជាប្រភេទអនុផលព្រៃឈើមួយប្រភេទដែលមានតម្លៃខាងសេដ្ឋកិច្ចខ្ពស់និងកំពុងត្រូវបានគេដកហូតអនុផលយកមកកែច្នៃទៅជាផលិតផលថ្មីមួយទៀតឲ្យមានទាំងគុណភាពនិងតម្លៃនៅលើទីផ្សារបច្ចុប្បន្ននេះដើម្បីធានាបាននូវនិរន្តរភាពនៃគម្រោងផ្ដៅសមាគមផ្ដៅកម្ពុជាត្រូវបានបង្កើតឡើងក្នុងឆ្នាំ2009ដោយមានលោកលឹបជាងជាប្រធានសមាគមនិងមានការគាំទ្រពីអង្គការមូលនិធិសកលសម្រាប់អភិរក្សធម្មជាតិ WWF បើតាមប្រសាសន៍របស់លោកលឹបជាងជាប្រធានសមាគមផ្ដៅកម្ពុជាបានឲ្យដឹងថាផលិតផលផ្ដៅបានបង្កើតឱកាសការងារសម្រាប់សហគមន៍មូលដ្ឋានបង្កើនប្រាក់ចំណូលពីការលក់ផលិតផលពាក់កណ្ដាលសម្រេចនិងសម្រេចសមាគមផ្ដៅនេះយើងក៏កើតឡើងក្រោមការជួយឧបត្ថម្ភពីអង្គការ WWF ដូច្នេះអង្គការ WWF ហ្នឹងគាត់មានថវិកាមួយចំនួនជួយបណ្ដុះបណ្ដាលឲ្យសមាគមហ្នឹងយល់ពីទី1គឺថាយើងអាចយល់ពីតំណែងតំណងជាមួយនឹងសហគមន៍ព្រោះអង្គការ WWF គាត់បានបង្កើតសហគមន៍ផ្ដៅហ្នឹងប្រហែលជា20សហគមន៍ទូទាំងប្រទេសហើយនៅក្នុង6ខេត្តគោលដៅរបស់គាត់អញ្ចឹងយើងសមាគមផ្ដៅហ្នឹងក៏ជាទីផ្សាររបស់សហគមន៍ដែរព្រោះសហគមន៍ហ្នឹងសិតតែសហគមន៍ដែលមានធនធានផ្ដៅហើយអញ្ចឹងសមាគមជាទីផ្សាររបស់សហគមន៍គាត់ដកហូតផ្ដៅស្រស់ហ្នឹងយកមកលក់ឲ្យសមាគមសប្តាហ៍យើងខ្ញុំនេះក៏បានរៀបចំនៅលក្ខខណ្ឌមួយចំនួនដែលយើងនឹងខំប្រមាថប្រមូលអាជីវករទាំងឡាយដែលនៅក្រៅសមាគមនឹងឲ្យចូលក្នុងសមាគមណាដូចជាអ្នកធ្វើការនៅក្នុងសហគមន៍យើងមានដូចជានៅខាងសៀមរាបយើងអីអ្នកដែលត្បាញកញ្ឆែងត្បាញកញ្ជើអីហ្នឹងយើងថ្ងៃក្រោយយើងចង់ប្រមូលអ្នកទាំងអស់ហ្នឹងឲ្យចូលជាសមាជិករបស់សមាគមដើម្បីចូលរួមអានេះធ្វើការកែច្នៃជំរុញផលិតផលកែច្នៃពីផ្ដៅហ្នឹងនាំចេញទៅប្រទេសក្រៅយើងខ្ញុំបានបង្កើតនៅសមាគមផ្ដៅមួយនេះគឺថាយើងបានប្រមូលផលិតករវិស័យសង្ហារិមផ្ដៅវិស័យផលិតផលផ្ដៅហ្នឹងទូទាំងប្រទេសបង្កើតនៅសមាគមផ្ដៅមួយសមាគមផ្ដៅយើងកើតឡើងគឺថាដោយសារយើងមើលឃើញថាសក្តានុពលនៃវិស័យផ្ដៅហ្នឹងយើងមានវត្ថុធាតុដើមនៅក្នុងស្រុកមានស្រាប់ព្រោះផ្ដៅមាននៅក្នុងធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាវាវត្ថុធាតុដើមក្នុងស្រុកមានស្រាប់ហើយមួយវិញទៀតការបង្កើតនៃសមាគមផ្ដៅនេះគឺដើម្បីដឹកនាំសមាគមនេះឲ្យមានការវិវត្តទៅឲ្យបានរីកចម្រើន
ជាពិសេសគឺថាយើងខ្ញុំចង់ឲ្យវិស័យផ្ដៅនៅប្រទេសកម្ពុជាយើងនេះណែឲ្យមានមុខនៅលើទីផ្សារអន្តរជាតិដោយសារសប្តាហ៍នេះយើងផលិតផ្ដៅគឺថាយើងធ្វើតែនៅក្នុងស្រុកនេះយើងអត់ទាន់បានមានការធ្វើការនាំចេញទេហើយដូច្នេះដើមទុនការបង្កើតនៅអាជីវកម្មផ្ដៅហ្នឹងទៅតាមទ្រង់ទ្រាយរបស់អាជីវកម្មរបស់អាជីវករដូច្នេះអាជីវករដែលវិនិយោគធំជាងគេហ្នឹងក៏មិនប្រើដើមទុនអីធំដុំប្រហែលដែរទេផ្ដៅដែលយើងប្រមូលបាននៅក្នុងប្រទេសយើងសប្តាហ៍នេះគឺថាយើងប្រើប្រាស់នៅក្នុងស្រុកអាចគ្រប់គ្រាន់ដោយសារអីគឺថាដោយសារយើងសប្តាហ៍នេះយើងប្រើប្រាស់សម្រាប់តែផ្គត់ផ្គង់ក្នុងស្រុកដូច្នេះការផ្គត់ផ្គង់ក្នុងស្រុកវាមានកម្រិតវាមិនដូចជាការធ្វើការនាំចេញទេបើធ្វើការនាំចេញអាហ្នឹងយើងត្រូវការប្រើច្រើនក៏ប៉ុន្តែសប្តាហ៍ផ្ដៅយើងហ្នឹងក៏អាចផ្គត់ផ្គង់គ្រប់គ្រាន់ហើយមានមួយចំនួនហ្នឹងហូរទៅប្រទេសជិតខាងផងយើងលក់នៅទីផ្សារសប្តាហ៍ខាងសិប្បកម្មផ្ដៅទាំងអស់ហ្នឹងដែលផ្គត់ផ្គង់ក្នុងស្រុកនេះយើងធ្វើតែភាគច្រើនជាសង្ហារិមផ្ដៅសង្ហារិមផ្ដៅដូចនេះសង្ហារិមដែលកែច្នៃពីផ្ដៅវាមានសាឡុងតុកទូដាក់ខោអាវក្រែយើងសម្រាប់ហើយនឹងតុកហូបបាយហូបអីហ្នឹងដូច្នេះរបស់ហ្នឹងវារៀងធំបន្តិចហើយតម្លៃវាខុសគ្នាបើសិនជាប្រភេទផ្ដៅដូចជាសាមញ្ញអីចឹងទៅមកកាផ្លេអានេះតែជាង100ទៅ200ទេហើយបើយើងត្បាញរបៀបនេះរបៀបនេះវាពី250ឡើងទៅដល់300មកសម្រាប់ហើយក្នុងមួយសម្រាប់មានខ្លី2បងវែង1អានេះគេថាមានខ្លី2បងវែង1ហ្នឹងមកសម្រាប់វាអញ្ចឹងអាធុននេះវាប្រហែលជា300អាធុននេះវាជា200ទេសប្តាហ៍នេះយើងបានធ្វើការនាំចេញទៅខ្លះហើយគឺផ្ដៅវាមិនមែនជាផ្ដៅកែច្នៃទេគឺយើងធ្វើហ្នឹងផ្ដៅដែលពាក់កណ្ដាលសម្រាប់ដូចជាផ្ដៅមួយដើមអញ្ចឹងយើងហូតជាខ្សែតូចអញ្ចឹងណាសម្រាប់ធ្វើការនាំចេញហើយយើងនាំចេញទៅបានមួយចំនួនដែរឆ្នាំ2013ហ្នឹង12ហ្នឹងយើងបានសាកល្បងនាំចេញទៅបានបាត់ជាពិសេសទៅបានប្រទេសជិតខាងឯងហើយចំពោះផលិតផលសម្រាប់យើងអត់បាននាំចេញទេហើយចំពោះបញ្ហាសង្ហារិមក៏យើងមិនអាចនាំចេញដែរដោយសារអីដោយសារសង្ហារិមនៅក្នុងប្រទេសយើងវាតម្លៃថ្លៃដើមរៀងថ្លៃបន្តិចហើយផលវិបាកមួយទៀតវាជារបស់សំពីងសំពងអញ្ចឹងយើងធ្វើការនាំចេញវាត្រូវការចាយវាយនៅចំណាយដឹកជញ្ជូនវាថ្លៃពេកអញ្ចឹងយើងមិនអាចនាំរបស់ធំចេញទៅក្រៅបានទេចាប់ប្រិមត្តទស្សនិកជនបើតាមប្រសាសន៍របស់លោកលឹបជាងដែលជាប្រធានសមាគមផ្ដៅកម្ពុជាបានឲ្យដឹងថារបាយការណ៍កាលពីឆ្នាំ2012ផ្ដៅដែលប្រើប្រាស់កែច្នៃនៅក្នុងស្រុកអស់ប្រមាណប្រហែលជា100តោនហើយសល់ក្រៅពីនោះយើងក៏អាចនាំចេញជាផលិតផលពាក់កណ្ដាលសម្រាប់ទៅកាន់ប្រទេសជិតខាងផងដែរសមាគមផ្ដៅកម្ពុជាបានអំពាវនាវឲ្យមានការចូលរួមយ៉ាងសកម្មពីអ្នកធ្វើអាជីវកម្មលើវិស័យផ្ដៅនៅកម្ពុជាក៏ដូចជាផ្នែកពាក់ព័ន្ធក្នុងន័យអភិរក្សអនុផលផ្ដៅនិងធានាបាននូវនិរន្តរភាពពាណិជ្ជកម្មផ្ដៅផងដែរយើងរៀបចំសប្តាហ៍នេះគឺថាសារៈសំខាន់ណារបស់សមាគមផ្ដៅហ្នឹងគឺថាពិសេសហ្នឹងគឺយើងចង់បានឲ្យមានសមាជិកច្រើនបន្តិចដើម្បីធ្វើឲ្យកម្លាំងរបស់សមាគមហ្នឹងកើនឡើងអញ្ចឹងសមាគមផ្ដៅសប្តាហ៍នេះមិនទាន់មានធនធានអីអាចបម្រើការងារសមាគមហ្នឹងឲ្យបានទូលំទូលាយជាងនឹងទៅទៀតបានទេដោយសារអីដោយសារយើងទាំងអស់គ្នាហ្នឹងគឺថាធ្វើការហ្នឹងគឺថាមិនទាន់បានមូលមតិគ្នាហើយក៏មិនទាន់នឹងស៊ីសង្វាក់គ្នាពីបញ្ហាធ្វើការនាំចេញដោយសារអីដោយសារមូលដ្ឋានសម្ភារៈយើងសប្តាហ៍នៅខ្វះខាតដូចជាទីតាំងផលិតកម្មអ្នកបច្ចេកទេសវាខ្វះខាតទុនធានមនុស្សផងខ្វះខាតមូលធនផងខ្វះខាតហិរញ្ញវត្ថុអីខ្វះខាតទីផ្សារអញ្ចឹងសប្តាហ៍នេះគឺថាយើងខ្ញុំកំពុងតែខិតខំណាបង្កើនសមត្ថភាពខ្លួនឯងផងហើយនឹងស្វែងរកទីផ្សារចំពោះមុខទីផ្សារក្នុងស្រុកយើងខ្ញុំដូចអត់មានបញ្ហាចោតដែរព្រោះមូលដ្ឋានសម្ភារៈសមាគមផ្ដៅទាំងអស់ហ្នឹងគឺថាគេអាចនឹងទ្រទ្រង់ខ្លួនគេរួច
trâu trồng ban cái ta dương ai phật lật ban bỏ máu lụ tứ nên đầm ná ca cũng chạm nó chỉ là từ một tích tích như thế ở ban tay vì mình ban ri chậm rãi khăn thông đó mấy lời xa dương mình toàn miền phật nòm chênh thì dương có ban được là đó mạnh mình nước ca và khát bao dương nước cái này mình đã ở anh dương thôi ca nòm chênh mình bán cái ta vì miền đầm lay thay đào dương cua hay bạn mà ăn dương còn nơi tiếp hay con anh hao tha anhสมรรถភាពយើងហ្នឹងក៏វានៅទៀតដែរអញ្ចឹងក៏យើងមិនអាចឈោងចាប់នៅទីផ្សារបានទេហើយទីផ្សារក៏យើងមិនទាន់បានធ្វើការតំណាក់តំណងផ្សព្វផ្សាយឲ្យបានទូលំទូលាយដែរអញ្ចឹងទីផ្សារសប្ងៃយើងនៅខ្វះខាតឡើយទេទីផ្សារក្រៅប្រទេសបើទីផ្សារក្នុងប្រទេសយើងអត់មានចោលអីទេសប្ងៃយើងអ្នកដែលផ្គត់ផ្គង់ក្នុងស្រុកហ្នឹងគឺកម្រៃហ្នឹងគឺថាយើងអាចរកបានវាមិនជាខ្ពស់ឯដែរទេវាគាត់ថាអាចនឹងត្រត្រង់អាជីវកម្មយើងនឹងទៅមុខបន្តិចបន្តិចអញ្ចឹងគាត់ថាវាមិនបានឈានជាជំហាននៃធំអីទេគឺថាគាត់ថាត្រង់បានពីមួយឆ្នាំទៅមួយឆ្នាំហើយបើយើងចង់បានឲ្យមានការរីកចម្រើនធំធាត់ឡើងគឺថាយើងទាល់តែពង្រឹងខ្លួនយើងឲ្យបានរឹងមាំហើយនឹងឈានរកទីផ្សារអន្តរជាតិធ្វើការនាំចេញអានឹងបានមានការរីកចម្រើនបានខ្លាំងមួយវិញទៀតតំបន់ដែលយើងបង្កើតសហគមន៍នឹងមានពាក់ព័ន្ធជាមួយនឹងមានការអនុញ្ញាតពីខាងរដ្ឋបាលព្រៃឈើដូច្នេះរដ្ឋបាលព្រៃឈើក៏គាត់ជាចំណែកមួយដែលជួយសម្របសម្រួលឲ្យយើងដកហូតធនធានធម្មជាតិហ្នឹងក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងក៏យើងត្រូវការបង់សុយសាកឬក៏ពន្ធការពារព្រៃឈើជូនរដ្ឋមួយចំនួនដែរប្រហែលឆ្នាំកន្លងទៅដែលយើងអត់មានធ្វើផ្ដៅអានេះវត្ថុធាតុដើមពាក់កណ្ដាលសម្រាប់នាំចេញហ្នឹងយើងក្នុងប្រទេសយើងប្រើប្រាស់មួយឆ្នាំអស់តែជា100តោននេះប៉ុណ្្នឹងឯងប្រើ100តោននេះហើយបើឥឡូវយើងធ្វើការនាំចេញប្រហែលជាច្រើនជាងហ្នឹងហើយបើសិនជាតាមតួលេខដែលអង្គការ WS គាត់បានធ្វើមកទិន្នន័យមួយឆ្នាំអាចយើងរាប់បានទៅ1000តោននេះផ្ដៅធនធានផ្ដៅក្នុងស្រុកយើងឥឡូវឆ្នាំនេះទិន្នន័យច្បាស់យើងឆ្នាំ2013នេះយើងអត់ទាន់ច្បាស់ទេយើងតែដឹងថាឆ្នាំ2012ហ្នឹងយើងកែច្នៃប្រើប្រាស់ក្នុងស្រុកហ្នឹងប្រហែលជា100តោននេះក្នុងមួយឆ្នាំ100តោនហ្នឹងកែច្នៃក្នុងស្រុកហើយបើសិនជាយើងមានការនាំចេញទៀតអាហ្នឹងវាអាចកើនធ្វើទៀតយើងនាំផលិតផលសម្រាប់កែច្នៃជាផ្ដៅហ្នឹងគឺថាយើងអាចនាំចេញទៅឲ្យប្រទេសជិតខាងហ្នឹងតម្លៃ1គីឡូបានតែ2រៀល5កាក់1គីឡូ2រៀល5កាក់ហើយយើងនាំចេញទៅវៀតណាមឆ្នាំទៅហ្នឹងបាន5តោនបានថាទន្ទឹមនឹងយើងបាននាំទៅវៀតណាមហើយឥណ្ឌាខ្លះហើយប្រទេសមួយទៀតគឺថាយើងអត់ទាន់បាននាំទៅទេហើយឥឡូវកំពុងតែរៀបចំថាចង់នាំទៅសិង្ហបុរីទៀតណាពាក់កណ្ដាលកែច្នៃក៏ប៉ុន្តែមិនទាន់បាននាំទេយើងបានទៅតែ2កន្លែងទេឥណ្ឌាមួយនិងវៀតណាមមួយគំរូប្រព័ន្ធផលិតកម្មប្រកបដោយនិរន្តរភាពនៃគម្រោងផ្ដៅបានបញ្ចូលគ្រប់តួអង្គសំខាន់ៗទាំងអស់នៅក្នុងខ្សែសង្វាក់ផលិតកម្មចាប់ពីក្រុមអ្នកកែច្នៃក្នុងភូមិអាជីវករនិងសិប្បករផ្ដៅរហូតដល់អ្នកទិញចាប់ប្រិមត្តទស្សនិកជនដើម្បីធានាបាននូវនិរន្តរភាពពាណិជ្ជកម្មផ្ដៅទាំងនៅក្នុងស្រុកក៏ដូចជាជំរុញការនាំចេញទៅកាន់ទីផ្សារក្រៅប្រទេសអ្នកដែលជាប្រកបនៅអាជីវកម្មផ្ដៅទាំងអស់ក៏គួរតែចូលរួមក្នុងការបង្កើតនៅសមាគមផ្ដៅកម្ពុជាដើម្បីជាប្រយោជន៍ក្នុងការថែរក្សាក៏ដូចជាផ្គត់ផ្គង់ផ្ដៅនៅក្នុងប្រទេសកម្ពុជានិងធានាបាននៅទីផ្សាររបស់ផ្ដៅនៅក្នុងប្រទេសកម្ពុជាផងដែរដោយសារតែពេលវេលានៃកម្មវិធីសេដ្ឋកិច្ចបៃតងមានកំណត់កម្មវិធីយើងនឹងវិលមកជួបប្រិមត្តទស្សនិកជនជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយសូមអរគុណ